ប្រធានយុគដ្ឋានដឹកជញ្ជូនផ្លូវគោកនៃក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងប្រាប់ឲ្យអេនអិនដឹងថាកំណើរថយន្តមកចុះបញ្ជីនៅក្នុងឆ្នាំ2015ដល់ឆ្នាំកន្លងមកនេះមានការកើនឡើងខ្ពស់ជាងឆ្នាំមុនៗខណៈដែលការរឹតបន្ទឹងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីកំពុងតែចាប់ផ្ដើមអនុវត្តនៅក្នុងពេលបច្ចុប្បន្ន ការកើនឡើងនៃការចុះបញ្ជីយានយន្តហក់ឡើងខ្ពស់យ៉ាងដូច្នេះបានបង្ហាញឲ្យឃើញពីការរីកចម្រើនលើផ្នែកសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាប៉ុន្តែវាក៏មិនសមស្របជាមួយនឹងស្ថានភាពផ្លូវនៅក្នុងប្រទេសកម្ពុជាដែរបើតាមការបញ្ជាក់ពីលោកប្រៀបច័ន្ទវិបោប្រធានយុគថាដឹកជញ្ជូននៃក្រសួងសាធារណការនិងដឹកជញ្ជូនបានកត់សម្គាល់ឃើញថាកំណើនយានយន្តនៅក្នុងឆ្នាំក្នុងមួយឆ្នាំមានប្រហែលតែ 25,000 គ្រឿងតែប៉ុណ្ណោះក៏ប៉ុន្តែឆ្នាំនេះមានការកើនឡើងនៃការចុះបញ្ជីយានយន្តហក់ឡើងខ្ពស់ជាងបណ្ដាឆ្នាំសត្វដងលោកបានបន្តថានៅក្នុងឆ្នាំ2015នេះយានយន្តដែលបានមកចុះបញ្ជីមានការកើនឡើងរហូតដល់ទៅ 35%គ្រឿងបើធ្វើការប្រៀបធៀបទៅនឹងការបើធ្វើការប្រៀបធៀបនឹងមានការកើនឡើងមកភ័យ1%ក្នុងនោះរថយន្តបានកើនឡើងដល់ទៅ40កណ្ដាសញ្ញា8%ដែលខុសពីឆ្នាំធម្មតាលោកប្រៀបចាន់វិបោបានបញ្ជាក់ថាការពីឆ្នាំមុនៗកំណើនរថយន្តបានកើនឡើងចាប់ពី10ទៅ15%តែប៉ុណ្ណោះក៏ប៉ុន្តែដល់ឆ្នាំ2015នេះវាបានកើនឡើងរហូតដល់ទៅ40%ការកើនឡើងនេះវាធម្មតាវាពាក់ព័ន្ធទីមួយសេដ្ឋកិច្ចរបស់យើង យើងឃើញកំណើនសេដ្ឋកិច្ចយើងប្រហែល7%ជារៀងរាល់ឆ្នាំចឹងរថយន្តចាត់ការឡើងអស់ឆ្នាំប៉ុន្តែឆ្នាំនេះហេតុអីបានកើនច្រើនមែនដល់40%គឺដោយសារមានការអនុវត្តច្បាប់ចរាចរណ៍ថ្មីនេះណាក្នុងការអនុវត្តច្បាប់ចរាចរណ៍ថ្មីនេះកាលណាឡានអត់មានផ្លាកលេខអត់មានប័ណ្ណសិតតែបញ្ជូនទៅតុលាការមិនមែនពីនៃដោយប៉ូលីសទេ ຈັ່ງຕົງຕົງເອົາບໍ່ອັດປະລະເລກເຮີຍໃດຕະຫຼາກາໂດຍບັນອັດບັນບາດບໍ່ຈັ່ງຈັ່ງໃຫ້ບັນການປະກາດອະນຸວັດສັບថ្ងៃນີ້ຖືឲ្យແນ່ໄດ້ມີລານອັດຖືປະລະເລກປີມົນມາບໍ່ມາອໍແຕ່ປີມົນມາບັນປະລິດຈາຈໍມັນຊື່ຈະຮັດບັນຕັ້ງປະຕາຈໍຊ្នាំໃໝ່ນີ້ເຄີຍນະຄືປະຫຼາຍຫັ້ນທີ 2 คือล้านได้ในซอคลาสแต่จะเราเข้าละนอบอคอมอมวยจํานวนมาถือนั่นได้นะคือชุบปลาน้องคือมาถือเลขสีเบอร์วิ่งให้สอบตามฉบับจังไปบอกมาเตือนฉันนำนี้จะได้นะให้ตั้งเนี้ยอัดตอนถือปลาเลขบางอ่อน้องให้ตั้งเนี้ยปลาปลาเลขคอมอนอบอไอ้คือถ้ามาถือในฉันนำนี้จะได้เหมือนเดิมจังมันเคยการต่อ 40%ជាធម្មតាការចុះបញ្ជីរថយន្តគឺត្រូវធ្វើឡើងនៅពេលដែលរថយន្តចាប់ផ្ដើមប្រើប្រាស់នៅលើផ្លូវដោយជំហានដំបូងគោលការណ៍រដ្ឋាភិបាលបានសម្រេចអនុញ្ញាតឲ្យម្ចាស់ហាងនាំចូលរថយន្តមកទុកនៅក្នុងហាងសិនជាមុនសិនបន្ទាប់មកធ្វើការលក់រួចមកអតិថិជនត្រូវតែកាន់សម្បត្តិពន្ធដើម្បីយកទៅចុះបញ្ជីនៅនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកនៃក្រសួងសាធារណការ លោកប្រៀបចាំវិបោបានបន្ថែមទៀតថានៅសរយុទ្ធនៅក្នុងហាងរាប់ពាន់គ្រឿងទៀតសុទ្ធតែមិនទាន់ចុះបញ្ជីនោះទេដូច្នេះគណៈពេលដែលដាក់ធ្វើការអនុវត្តគណៈពេលដែលដាក់ធ្វើចរាចរណ៍ម្ចាស់យានយន្តមកចុះបញ្ជីតាមក្រោយសូមបញ្ជាក់ថាការហោចូលនៅកំណើនយានយន្តនៅពេលសប្តាហ៍ថ្ងៃនេះក៏ជាមូលហេតុមួយបង្កឲ្យមានការកកស្ទះចរាចរណ៍ផងដែរបើទោះបីជាស្ថានភាពប្រទេសកម្ពុជាមានលក្ខណៈបែប បាទទោះបីជាកម្ពុជាបាទអធិស្ឋានសូមបញ្ជាក់ផងដែរថាការហូរចូលនៅកំណើនយានយន្តនៅពេលបច្ចុប្បន្ននេះក៏ជាមូលហេតុបង្កឲ្យមានការកកស្ទះចរាចរណ៍ផងដែរក៏ប៉ុន្តែដើម្បីដោះស្រាយនៅបញ្ហាកកស្ទះនេះសាលារាជធានីភ្នំពេញបានបង្កើតផែនការមេដោយធ្វើការសាងសង់ផ្លូវនៅរាជធានីភ្នំពេញជាច្រើនកន្លែងកសាងស្ពានអាកាសនិងគោលការណ៍បង្កើតសេវាដឹកជញ្ជូនសាធារណៈជាដើម